លោកដូណាល់ត្រាំបានជាប់ឆ្នោតជាប្រធានាធិបតីលោកបណ្ឌិតជាជំនាញខាងសេដ្ឋកិច្ចស្រាប់មើលឃើញថាតើលោកដូណាល់ត្រាំអាចនឹងស្ដារស្ថានភាពសេដ្ឋកិច្ចរបស់ពិភពលោកបានដែរឬទេឬក៏បានដោយរបៀបណាបាទបាទជាការពិតណាស់ដោយសារតែលោកដូណាល់ត្រាំគឺជាអ្នកជំនួញដ៏ធំដ៏ល្បីល្បាញហើយគាត់មានជំនាញផ្នែកធ្វើពាណិជ្ជកម្មនិងសេដ្ឋកិច្ចដូច្នេះខ្ញុំមានសុតិទីនិយមថាលោកដូណាល់ត្រាំនឹងជួយឲ្យការងើបឡើងវិញនៃកំណើនសេដ្ឋកិច្ចរបស់ពិភពលោកតាមរយៈការបញ្ចប់ឬក៏ការកាត់បន្ថយនូវភាពតានតឹងនៃភូមិសាស្ត្រនយោបាយជាពិសេសគឺបញ្ហាសង្គ្រាមរវាងរុស្ស៊ីអ៊ុយក្រែនក៏ដូចជាសង្គ្រាមដែលកំពុងតែកើតមាននៅមជ្ឈមបូព៌ាលក្ខណៈពីព្រោះថាពិភពលោកយើងនេះញោមញីយ៉ាងខ្លាំងពីទៅលើបញ្ហាសេដ្ឋកិច្ចទៅលើបញ្ហាជីវភាពរបស់ប្រជាពលរដ្ឋក្រោយពីជំងឺរាតត្បាត COVID-19 ហើយបន្តមកតកតងនឹងសង្គ្រាមរុស្ស៊ីអ៊ុយក្រែនហើយក៏នឹងបន្តមកដល់ពេលនេះតកតងនឹងសង្គ្រាមអ៊ីស្រាអែលនិងប៉ាឡេស្ទីននេះដូច្នេះតាមរយៈការបញ្ចប់ឬក៏កាត់បន្ថយនូវភាពតានតឹងនៃភូមិសាស្ត្រនយោបាយនិងសង្គ្រាមលក្ខណៈនោះអតិផរណាធម្មពលអតិផរណាចំណីអាហារនឹងមានការកាត់បន្ថយធ្វើឲ្យមានអតិផរណាកាត់បន្ថយហើយនៅក្នុងនយោបាយស្ដារសេដ្ឋកិច្ចរបស់លោកដូណាល់ត្រាំគាត់នឹងធ្វើការទម្លាក់នៅអត្រាការប្រាក់មួយចំនួនបន្ថែមទៀតក្រោយពីចុងអាណត្តិនៃលោកโจ Biden នេះគឺបានទម្លាក់2ដងបាទគឺប្រហែលជា2ខែមុននេះគាត់បានទម្លាក់ម្ដង 0.5% ហើយនឹងមានការសន្យានឹងទម្លាក់នៅក្នុងសប្ដាហ៍នេះ 0.25% បន្តទៀតដូច្នេះទេនេះគឺជាចំណុចល្អបាទជាចំណុចវិជ្ជមានក្នុងការស្ដារនៅសេដ្ឋកិច្ចរបស់ពិភពលោក